ញុំធ្លាប់រស់នៅឯទីជាក្មេងទំនើបរស់ក្នុងសង្គមមួយដែលវាដាច់ភ្លើងមានអតីតជាក្មេងស្ទាវថាតាម៉ាហ្វៀអនាគតយ៉ាងណាពួកអាជីមរាវឯបងប្អូនដែលស្លាប់រស់តែមានចិត្តជាពីលអាម៉ែអើខំមិនចាំឲ្យតាំងកំហំល្ងៀល